អូនថ្ងៃនេះប៉ាបេះព្រីងឲ្យញ៉ាំមកញ៉ាំព្រីងកុំតួអូនថ្ងៃនេះប៉ាបេះព្រីងឲ្យញ៉ាំមកញ៉ាំព្រីងកុំតួប៉ណ្ណាណៃមកវិញញ៉ាំវិញអត់តួហងាញ៉ាំព្រីងញ៉ាំត្របែក